ជំរាបសួរនាងខ្ញុំឈ្មោះជេលីតាជានិស្សិតបរទេសដែលសប្ដងថ្ងៃស្ថិតនៅក្នុងឆ្នាំទី2នៃសាកលវិទ្យាល័យ Università degli Studi di Genova បច្ចុប្បន្ននៅក្នុងទីក្រុងសាវ៉ូណេនៃតំបន់លីងគូរីនាងខ្ញុំគិតថាការរស់នៅក្នុងតំបន់មួយគឺជារឿងសំខាន់ដែលយើងត្រូវដឹងអំពីប្រវត្តិនៃតំបន់នោះដូច្នេះហើយនាងខ្ញុំបានសម្រេចចិត្តចូលរួមនៅក្នុងគម្រោងភាពយន្តឯកសារមួយនៃសាកលវិទ្យាល័យ EVA គឺជាគម្រោងភាពយន្តឯកសារមួយដែលនិយាយទាក់ទងអំពីប្រវត្តិនៃទីក្រុងសាវ៉ូណេដែលផ្ដោតទៅលើប្រវត្តិជាង150ឆ្នាំនៃរោងចក្រឧស្សាហកម្មមួយដែលមានឈ្មោះថា EVA តើការកកើតនៃរោងចក្រឧស្សាហកម្មនេះបានផ្ដល់ផលប្រយោជន៍អ្វីខ្លះដល់ប្រជាជនដែលរស់នៅក្នុងទីក្រុងនេះតើការកកើតនិងការបាត់បង់ទៅវិញនៃរោងចក្រនេះមានអាងអំបាំងអ្វីខ្លះនៅពីក្រោយតើមានប្រការអ្វីខ្លះដែលធ្វើឲ្យរោងចក្រនេះផ្លាស់ប្ដូរឈ្មោះជាច្
ពីលោកតាលោកយាយដែលធ្លាប់ធ្វើការនៅក្នុងនោះចាក់នេះ